ដើម្បីទទួលបានព័ត៌មានភ្លាមភ្លាមលោកអ្នកគ្រាន់តែជួយចុច like ហើយចុច subscribe បន្តមកចុចលើរូបកណ្ដឹងហើយចុចលើពាក្យថា all រុស្ស៊ីឆ្លើយហ៎បើនីវីដេញបំបុកនីវីអាមេរិកយ៉ាងក៏ខ្លួនសារព័ត៌មាន NBC News ចេញផ្សាយនៅថ្ងៃទី1មករានេះថានេះនឹងចម្បាំងរុស្ស៊ីមួយគ្រឿងបានបើកយ៉ាងកម្រោលសម្ដៅទៅរកនីវីពីជាតិសហរដ្ឋអាមេរិកនៅសមុទ្រអារ៉ាប់ខាងជើងកាលពីថ្ងៃប្រហ័សដែលស្ទើរតែបុកគ្នានេះបើតាមក្រុមអាជ្ញាធរសហរដ្ឋអាមេរិកដែលបាននិយាយកាលពីថ្ងៃសុក្របើតាមកងទ័ពជើងទឹកក្រុមនីវឹកសហរដ្ឋអាមេរិកបានចុចស៊ីផ្លេប្រមាណ5ដងមុននឹងនីវីរុស្ស៊ីបានបែកក្បាលចេញសេចក្តីថ្លែងការណ៍ពីកងនីវីចម្បាំងទី5បាននិយាយថាកាលពីថ្ងៃប្រហ័សខណៈដែលកំពុងធ្វើប្រតិបត្តិការទៅតាមទម្លាប់នៅក្នុងសមុទ្រអារ៉ាប់ខាងជើងនីវីពីឃីត USS Farragut ត្រូវបានដេញតាមយ៉ាងកម្រោលដោយនីវីជើងទឹករុស្ស៊ីនេះគឺជាលើកទី2ហើយដែលនីវីអាមេរិកនិងរុស្ស៊ីស្ទើរតែបុកគ្នាក្នុងរយៈពេល7ខែកន្លងទៅនេះមុនហេតុការណ៍នេះមាននីវីរុស្ស៊ីមួយគ្រឿងបានខិតមកជិតនីវីសហរដ្ឋអាមេរិក USSChancellorsville នៅក្នុងសមុទ្រហ្វីលីពីននេះបើតាមក្រុមមន្ត្រីក្រៅពីរុស្ស៊ីចិនក៏ធ្លាប់បើកនាវាទៅបំបុកនាវាចម្បាំងអាមេរិកដែរគឺនៅត្រង់តំបន់សមុទ្រចិនខាងត្បូងដែលសកម្មភាពរបស់ចិននិងរុស្ស៊ីនេះត្រូវបានគេមើលឃើញថាជាសកម្មភាពឆ្លៀនពៀនវាងទីដើម្បីពង្រីកឥទ្ធិពលរបស់ខ្លួនចិនកំពុងបុកពួរព្រោះតៃវ៉ាន់កំពុងតែបោះឆ្នោតជ្រើសរើសប្រធានាធិបតីមួយមានទំនោរមករកខ្លួននិងមួយប្រឆាំងខ្លួនប្រព័ន្ធផ្សព្វផ្សាយតៃវ៉ាន់បានឲ្យដឹងថានៅថ្ងៃសៅរ៍ទី1មករានេះតៃវ៉ាន់កំពុងរៀបចំការបោះឆ្នោតប្រធានាធិបតីដោយមានការចូលរួមពីប្រជាជនប្រមាណ19លាននាក់ដែលជាឱកាសមួយសម្រាប់ប្រជាជនក្នុងការជ្រើសរើសឲ្យដឹងសរខ្មៅថាតើត្រូវយកណាមួយរវាងប្រធានាធិបតីគាំទ្រសេរីឬកុម្មុយនីសខណៈដែលមានតែកជន2រូបកំពុងតែឈរឈ្មោះក្នុងនោះគឺលោកស្រីសៃអ៊ីងវែននិងលោកហានគូយូសូមជម្រាបថាលោកស្រីសៃអ៊ីងវែនជាបេក្ខភាពមកពីគណៈបកអភិវឌ្ឍប្រជាធិបតេយ្យចំណែកបេក្ខភាពប្រធានាធិបតីមួយរូបទៀតគឺលោកហានគូជាបេក្ខភាពមកពីគណៈបកគូមីងតាំងដែលមាននិន្នាការទៅរកចិនកុម្មុយនីសបើតាមការស្ទង់មតិចុងក្រោយគិតត្រឹមថ្ងៃសុក្រម្សិលមិញបង្ហាញថាប្រជាជនតៃវ៉ាន់ចង់បានការដឹកនាំបែបលទ្ធិប្រជាធិបតេយ្យសេរីហើយលោកស្រីសៃកំពុងតែមានប្រៀបយ៉ាងខ្លាំងលើលោកគូយូដាច់ប៉ាត់បេក្ខភាពប្រធានាធិបតីទាំងពីរបង្ហាញគោលនយោបាយរបស់ខ្លួនរៀងៗខ្លួនដោយមួយមាននិន្នាការរកប្លុកសេរីរីឯមួយទៀតរកចិនដីគោកចូលកាន់តំណែងស្របាស្របានឹងលោកត្រាំមានវ័យ63ឆ្នាំលោកស្រីសៃអ៊ីងវែនបានបញ្ជាក់ពីគោលជំហររបស់ខ្លួនយ៉ាងមុតមមប្រឆាំងនឹងចិនដីគោកដើម្បីឈានទៅរកការគ្រប់គ្រងលើលោកដោយលោកស្រីបង្ហាញសារថាបោះឆ្នោតឲ្យគណៈបកអភិវឌ្ឍប្រជាធិបតេយ្យគឺដើម្បីការពារប្រជាធិបតេយ្យនិងសេរីភាពក៏មានប្រៀបខ្លាំងរបស់លោកស្រីហាក់ផ្ទុយពីការឆ្នាំមុនដោយពីមុនលោកស្រីមិនសូវមានការគ្រប់គ្រងលើលុបដូចនេះនោះទេអ្នកវិភាគថាសន្ទុះគ្រប់គ្រងលោកស្រីក៏ដោយសារតែលោកស្រីចេះទាញប្រយោជន៍ពីចំនួនពាណិជ្ជកម្មរវាងចិននិងសហរដ្ឋអាមេរិកនិងពីវិបត្តិនយោបាយនៅហុងកុងក៏មានប្រៀបខ្លាំងលើដៃគូប្រជែងដែលមាននិន្នាការទៅរកចិនដីគោកនេះគឺជាជ័យជំនះយ៉ាងធំធេងសម្រាប់ប្រជាជាតិតៃវ៉ាន់ទាំងមូលខណៈដែលចិនកំពុងតែព្យាយាមក្រសោបយកកោះមួយនេះមកគ្រប់គ្រងវិញដោយសារតែចិនចាត់ទុកថាតៃវ៉ាន់គឺជាខេត្តមួយរបស់ខ្លួនខណៈដែលកោះមួយនេះចង់ស្វែងរកការប្រកាសឯករាជ្យសហរដ្ឋអាមេរិកបានបោះជំហានកាន់តែជ្រៅទៅរកការគ្រប់គ្រងពេញទំហឹងលើកោះមួយនេះដោយអាមេរិកបានលួចរត់ក្រោះ M1 និងយន្តហោះចុកបាំងទៅឲ្យកោះតៃវ៉ាន់ដើម្បីកាត់ផ្តាច់ចំណងតណ្ហារបស់ចិនក្នុងការលេបត្របាក់យកកោះតៃវ៉ាន់តាមការគិតរបស់ប្រទេសនេះបើតាមមើលទៅចិនទំនងជាមិនអាចត្រសោបយកកោះតៃវ៉ាន់មកគ្រប់គ្រងវិញតាមរយៈការប្រើប្រាស់កម្លាំងយោធានោះទេបើពឹងផ្អែកលើការបោះឆ្នោតលោកត្រាតែពលរដ្ឋតៃវ៉ាន់បោះចោលនៅកិច្ចខិតខំប្រឹងប្រែងរបស់ដូនតាខ្លួនហើយឲ្យកោះនេះទៅចិនទៅទេខណៈដែលកោះនេះបានពង្រីកខ្លួនយ៉ាងអបប្រសើរលើផ្នែកសេដ្ឋកិច្ចដោយពឹងផ្អែកលើប្រទេសលោកខាងលិចហើយនោះដូច្នេះសុបិនអាក្រក់របស់ចិនក្នុងការក្រសោបយកកោះតៃវ៉ាន់មកគ្រប់គ្រងវិញ
ប្រហែលនៅខួចជើងមេឃរាប់ពាន់លានជោចឬស្ថិតនៅអានន់គីឡូនៅក្នុងសេចក្តីថ្លែងការណ៍ដែលទីភ្នាក់ងារព័ត៌មានកាសែនអាចុបផ្សាយនៅថ្ងៃសៅរ៍នេះទីប្រឹក្សាក្រសួងការបរទេសកូរ៉េខាងជើងបានអះអាងថាមេដឹកនាំកូរ៉េខាងជើងបានទទួលសម្បត្តិជូនពរថ្ងៃកំណត់ពីលោកប្រធាននៃទឹកដីដូណាល់ត្រាំតាមមន្ត្រីជាន់ខ្ពស់កូរ៉េខាងជើងដោយពិភពលោកបានដឹងឮគឺទំនាក់ទំនងផ្ទាល់ខ្លួនរវាងលោកគឹមចុងអូនហើយនិងប្រធាននៃទឹកដីអាមេរិកដូណាល់ត្រាំនោះគឺមិនអាក្រក់ណាស់ណានោះទេក៏ប៉ុន្តែយ៉ាងណាក៏ដោយទីប្រឹក្សាក្រសួងការបរទេសកូរ៉េខាងជើងបានវិនិច្ឆ័យថាវាគឺជាការគិតខុសដែលគេសង្ឃឹមថាព្យុងយ៉ាងនឹងអាចត្រឡប់ទៅចរចាឡើងវិញដោយសារតែទំនាក់ទំនងកក់ក្តៅផ្ទាល់ខ្លួនរវាងមេដឹកនាំកូរ៉េខាងជើងជាមួយនឹងលោកដូណាល់ត្រាំពីព្រោះថាមេដឹកនាំកូរ៉េខាងជើងគឺជាអ្នកតំណាងនិងជាអ្នកការពារផលប្រយោជន៍របស់រដ្ឋកូរ៉េខាងជើងនៅក្នុងស្ដីខាងការមន្ត្រីជាន់ខ្ពស់កូរ៉េខាងជើងបានសម្ដែងផងដែរនៅការខកចិត្តទៅនឹងអាមេរិកដែលបានទាក់ទាញកូរ៉េខាងជើងឲ្យចូលរួមនៅក្នុងការចរចាអស់ជាង1ឆ្នាំកន្លងសម្រាប់ទីប្រឹក្សាក្រសួងការបរទេសកូរ៉េខាងជើងវាគឺជាការខាត់បងពេលវេលាដែលគ្មានប្រយោជន៍មេដឹកនាំកូរ៉េខាងជើងបានបោកចំណុចកម្ពុជាដល់ទៅ2លើកជាមួយនឹងប្រធានាធិបតីអាមេរិកនៅទីក្រុងសិង្ហបុរីផងនិងនៅទីក្រុងហាណូយផងក៏ប៉ុន្តែគ្មានបានចេញជាលទ្ធផលអ្វីនោះទេការចរចាចុងក្រោយរវាងមន្ត្រីកូរ៉េខាងជើងហើយនិងមន្ត្រីអាមេរិកកាលពីខែតុលាឆ្នាំមុននៅប្រទេសស៊ុយអែតក៏បានជួបបរាជ័យម្ដងទៀតបន្ទាប់ពីអាមេរិកបានបដិសេធមិនយល់ព្រមធ្វើតាមកូរ៉េខាងជើងដែលបានទាមទារចង់ឲ្យអាមេរិកដកចោលទៅវិញនូវទណ្ឌកម្មសេដ្ឋកិច្ចទៅលើកូរ៉េខាងជើងស្នាប់ទីប្រឹក្សាក្រសួងការបរទេសកូរ៉េខាងជើងដោយសារតែបដិសេធមិនល្អកន្លងមកកូរ៉េខាងជើងនឹងមិនត្រឡប់ទៅចរចាហើយនឹងមិនយល់ព្រមងាយងាយបិទទីតាំងនុយក្លេអ៊ែរដោយដែលកូរ៉េខាងជើងធ្លាប់បានធ្វើនៅក្នុងការចរចាកន្លងមកនៅប្រទេសវៀតណាមនោះទេកូរ៉េខាងជើងអាចនឹងបើកការចរចាឡើងវិញដរាបណាអាមេរិកយល់ព្រមធ្វើតាមការទាមទារចង់បានកន្លងមករបស់កូរ៉េខាងជើងយ៉ាងណាក៏ដោយសម្រាប់មន្ត្រីកូរ៉េខាងជើងគេដឹងច្បាស់ថាអាមេរិកនៅមិនទាន់ត្រៀមខ្លួនហើយនឹងមិនអាចធ្វើតាមការចង់បានរបស់កូរ៉េខាងជើងនោះទេដូច្នេះកូរ៉េខាងជើងនឹងថាផ្លូវណាដែលខ្លួនទៅដល់ហើយទៅដល់ទៅមុខបន្តទៀតសូមបញ្ជាក់ថានៅក្នុងកិច្ចប្រជុំនៅក្នុងជួរគណៈបកគុំនៃកូរ៉េខាងជើងកាលពីខែធ្នូមេដឹកនាំកូរ៉េខាងជើងលោកគឹមចុងអ៊ុនបានប្រកាសចាប់ដាមឡើងវិញនៅសកម្មភាពបាញ់សារល្បងគ្រាប់បែកនុយក្លេអ៊ែរហើយនឹងមីស៊ីលបាលីស្ទិកមេដឹកនាំកូរ៉េខាងជើងបានគម្រាមផងដែរថានឹងបង្ហាញអត្តពលលោកបានឃើញនៅអាវុធយុទ្ធសាស្ត្រថ្មីចុងក្រោយរបស់កូរ៉េខាងជើងនៅក្នុងពេលឆាប់ៗខាងមុខអង្គការអបអរផ្ញើជូនមន្តាយោធាដែលចូលរួមក្នុងល្បែងកងទ័ពអន្តរជាតិនេះលោកប្រធានាធិបតីវ្លាឌីមៀពូទីនក្នុងឋានៈជាអគ្គមេបញ្ជាការជាន់ខ្ពស់បំផុតនៃកងទ័ពប្រទេសលោកឡានជាអាចនៅរុស្ស៊ីល្បែងជាងគេគឺការប្រកួតរវាងក្រុមរដ្ឋកោះធុនតេ72ចូលរួមដោយរុស្ស៊ីចិនបេឡារុសកាហ្សាក់ស្ថានវៀតណាមគុយបាឡាវវេនេស៊ុយអេឡាអ៊ូហ្គាន់ដាដែលបានប្រព្រឹត្តទៅជាច្រើនដំណាក់ហើយនៅដំណាក់ផ្លាច់ប្រវត្តិបានទទួលមានអាយមាសគឺរុស្ស៊ីដែលជាបំបោររត់កោះខ្លួនដល់ល្បឿន84គីឡូម៉ែត្រក្នុង1ម៉ោងជាត្រូនិចលេខអេតតិកកម្មត្បិតរត់ក្រោះបច្ចុប្បន្នបើយ៉ាងលឿនណាស់គឺត្រឹម70គីឡូម៉ែត្រក្នុង1ម៉ោងហើយពីក្នុងចំណោម24ទីដៅដែលស្ថិតនៅចម្ងាយ1700ម៉ែត្រពួកអ្នកបើករត់កោះរុស្ស៊ីចេះបាញ់ត្រូវបាន21ទីដៅដែលក៏ជាត្រូនិចលេខអេតតិកកម្មដែរខាងវិញ្ញាសានេះជាប់លេខ2គឺចិនជាប់លេខ3គឺកាហ្សាក់ស្ថានករណីកម្ពុជាកម្ពុជាមិនបានបញ្ជូនពួកយោធាខ្លួនមកពីស្រុកឡើយប៉ុន្តែបានចាត់តាំងនិស្សិតយោធាខ្លះដែលសិក្សានៅរុស្ស៊ីឲ្យចូលរួមប្រកួតតាមទិន្នន័យក្រុមដោយឯកអគ្គរដ្ឋទូតកម្ពុជាប្រចាំនៅសហព័ន្ធរុស្ស៊ីលោកកែតវិសិទ្ធពីក្នុងចំណោមនិស្សិតខ្មែរជាង380នាក់ដែលសិក្សានៅតាមសាលាជាន់ខ្ពស់យោធានៃប្រទេសរុស្ស៊ីមានស្នើជ្រើសឲ្យចូលរួមប្រកួតក្នុងល្បែងកងទ័ពអន្តរជាតិអាមេរិកនេះគឺតែ11អ្នកប៉ុណ្ណោះដែលចែកជា2ក្រុមក្រុមទី1មានចំនួន7អ្នកប្រកួតតាមវិញ្ញាសាលោតឆាត់យូងចុះមកដល់ដីហើយរត់ចម្ងាយ1គីឡូម៉ែត្របន្ទាប់មកពាក់អាវយូធាទម្ងន់8គីឡូក្រាមហើយរត់10គីឡូម៉ែត្ររត់ឆ្លងអូស្ត្រាលីបន្ទាប់មករត់500ម៉ែត្រឈរបាញ់កំភ្លើងហើយរត់500ម៉ែត្រក្រាបបាញ់កំភ្លើងហើយរត់500ម៉ែត្រទៀតរត់ជង្គង់បាញ់កំភ្លើងរត់គ្រប់ផែនទីឆ្លងកាត់ភ្នំចម្ងាយ20គីឡូម៉ែត្រសរុបពិន្ទុនៃការប្រកួតតាមវិញ្ញាសាខាងលើក្រុមយោធាខ្មែរទទួលបានមេដាយសំរឹទ្ធដោយចូលលេខ3ក្រុមទី2មានចំនួន4នាក់ហើយល្បែងលេងនោះមានចូលរួមប្រកួតខាងបាល់រត់ក៏ឆ្លងឧបសគ្គបើកឡានស៊ើបការរត់2គីឡូម៉ែត្រជាមួយការស្ពីសំភារៈចំនួន8គីឡូក្រាមសរុបលទ្ធផលក្រុមនេះទទួលបានមេដាយប្រាក់ដោយជាប់ចំណាត់ថ្នាក់លេខ2
តាមដែលបានប៉ាត់ទៅមកព័ត៌មានក្រសួងការពារជាតិរុស្ស៊ីក៏សម្គាល់នេះជាលើកទី1ដែលមានតំណាងយោធារបស់កម្ពុជាចូលរួមក្នុងការនេះហ្គេមចាត់ចែងដល់រុស្ស៊ីចូលរួមជាលើកដំបូងដែរគឺជប៉ុននេះកូងហ្គោម៉ាលីម៉ូសាំបិកស្រីលង្កាគុបាក្នុងបរិវេណនៃវាលវង់ពិសោធន៍គូបិនកាជ័យក្រុងមូស្គូទន្ទឹមនឹងអាមេរិកានពីថ្ងៃ3ដល់17សីហាក៏មានប្រកាសផ្សេងវេទិកាក្រុមជុំសាកងទ័ពឆ្នាំ2019ជាលើកទី5ដែរនៅលើផ្ទៃដីដល់ទៅ257,600ម៉ែត្រក្រឡាបានចូលរួមក្នុងវេទិកាការងារនេះគឺតំណាង120ប្រទេសដែលពីក្នុងនោះ41ប្រទេសតំណាងដោយគណៈប្រតិភូជាន់ខ្ពស់ខ្ពស់គណៈប្រតិភូ16រដ្ឋតំណាងដោយពួកអ្នកជំនាញនិង63រដ្ឋតំណាងដោយបណ្ដាមន្ត្រីនៃស្ថានទូតរបស់គេប្រចាំនៅសហព័ន្ធរុស្ស៊ីក្នុងបរិបទវេទិកានេះមានបានជាពិព័រណ៍តាមបង្ហាញផលិតផលនៃ101រោងចក្រយោធាខ្លួនគឺ14ប្រទេសនិយាយឲ្យចំអាហ្សែបាសានអាមេនីបេឡារុសកិនឌីអ៊ីរ៉ង់កាហ្សាខស្ថានចិនលេតូនីអេមីរ៉ាតអារ៉ាប់រួមប៉ាគីស្ថានថៃឡង់ទូពីបារាំងសាធារណរដ្ឋអាហ្វ្រិកខាងត្បូងពេលផ្សេងសន្តិសុខអបអរតាមបើកពីព័ត៌នេះលោករដ្ឋមន្ត្រីការពារជាតិរុស្ស៊ីអ៊ីស្រាអែលផ្គុំកម្លាំងអ្នកប្រយុទ្ធទ័ពអាកាសយ៉ាងសម្បើមទៅបើកការវាយលុកសម្លាប់កងកម្លាំងជីវពលរបស់អ៊ីរ៉ង់នៅលើទឹកដីស៊ីរីអ៊ីរ៉ង់ហិនធ្វើអីកយអ៊ីស្រាអែលត្រូវបានចោទប្រកាន់ថាបានបើកការវាយប្រហារទៅលើឃ្លាំងអាវុធយានចម្បាំងដឹកគ្រាប់មីស៊ីលនិងបើកការវាយប្រហារផ្ដាច់សង្ខារកងកម្លាំងជីវពលគ្រប់គ្រងអ៊ីរ៉ង់នៅលើទឹកដីស៊ីរី8នាក់ដែលការវាយប្រហារនេះធ្វើឡើងចំពេលដែលកំពុងមានភាពតានតឹងក្រោយមេតបអ៊ីរ៉ង់ត្រូវបានសម្លេះចោលនៅក្នុងការវាយប្រហារមួយដោយកងកម្លាំងអាកាសសហរដ្ឋអាមេរិកក៏បើកការវាយលុកទៅលើភាគខាងកើតប្រទេសស៊ីរីនេះបានសម្លាប់ក្រុមអ្នកប្រយុទ្ធនៃកងកម្លាំងជីវពល Hashed al-Sabi គ្រប់គ្រងដោយអ៊ីរ៉ង់ទាំងកណ្ដាលអាត្រីតនេះបើតាមក្រុមអ្នកខ្លំមើលលើស្ថានភាពនេះលោករ៉ាមីអាប់ដែលរ៉ាម៉ានប្រធានអ្នកសិស្សបង្កេតសិទ្ធិមនុស្សនៅស៊ីរីបាននិយាយថាក្រុមយន្តហោះមិនស្គាល់អត្តសញ្ញាណបានវាយប្រហារទៅលើយានចម្បាំងហើយមនុស្សជាច្រើនអ្នកផ្សេងទៀតរងរបួសមន្ត្រីសន្តិសុខអ៊ីរ៉ាក់មួយរូបបាននិយាយថាយន្តចម្បាំងបានតម្រង់គោលដៅទៅលើរថយន្តចំនួន2គ្រឿងដែលផ្ទុកមីស៊ីលនៅតាមព្រំដែនស៊ីរីមន្ត្រីបន្តថាការវាយប្រហារនេះទំនងជាធ្វើឡើងដោយយន្តហោះចម្បាំងរបស់អ៊ីស្រាអែលប៉ុន្តែមន្ត្រីរូបនោះពុំទាន់មានផុសតាងអំពីការវាយប្រហារនេះនោះទេយោងតាមសារព័ត៌មានក្នុងស្រុក The Azure 24បានឲ្យដឹងថាការបើកការវាយប្រហារតាមផ្លូវអាកាសទំនងជាធ្វើឡើងដោយអ៊ីស្រាអែលដោយបានកំណត់លើទីតាំងដឹកជញ្ជូនអាវុធដែលកំពុងជញ្ជូនទៅឲ្យក្រុម Hezbollah អាវុធទាំងនោះរួមមានមីស៊ីលប៉ាឡេស្ទីកជាកម្មសិទ្ធិរបស់ក្រុម Imam Ali Brigade ដែលជាកងកម្លាំងជីវពលស៊ីអ៊ីតក្រោមឆ័ត្រកងកម្លាំងចល័តប្រជាប្រិយគ្រប់គ្រងដោយអ៊ីរ៉ង់កាលពីពេលថ្មីៗនេះបន្ទាប់ពីអ៊ីរ៉ង់គំរាមវាយប្រហារទៅលើអ៊ីស្រាអែលបើសិនជាអាមេរិកវាយប្រហារមកលើខ្លួននាយករដ្ឋមន្ត្រីអ៊ីស្រាអែលបេនជាមីន ណេតាន យ៉ាហ៊ូបានប្រមាណទៅអ៊ីរ៉ង់ថាបើសិនអ៊ីរ៉ង់ហ៊ានលេងជាមួយអ៊ីស្រាអែលអ៊ីស្រាអែលនឹងវាយបំផាក់អ៊ីរ៉ង់ធ្ងន់ធ្ងរលោកនាយករដ្ឋមន្ត្រីរំនោះបានប្រកាសនៅក្នុងសន្និសីទមួយនៅក្នុងទីក្រុងយេរូសាឡឹមថាយើងកំពុងឈរយ៉ាងរឹងមាំប្រឆាំងអ្នកដែលស្វែងរកជីវិតរបស់យើងយើងកំពុងឈរដោយមានការបដិញ្ញាជាមួយនឹងកម្លាំងអ្នកទាំងឡាយណាដែលព្យាយាមវាយប្រហារមកលើពួកយើងនឹងទទួលបាននូវការវាយប្រហារបំបាក់តបទៅវិញការលើកឡើងពីសំណាក់នាយករដ្ឋមន្ត្រីអ៊ីស្រាអែលនាពេលថ្មីៗនេះបានធ្វើឡើងបន្ទាប់ពីមេបញ្ជាការជាន់ខ្ពស់នៃកងកម្លាំងឆ្មាំបដិវត្តអ៊ីស្លាមអ៊ីរ៉ង់បានព្រមានថាទីក្រុងតេឡាវីវក៏អាចត្រូវកំណត់គោលដៅផងដែរបើសិនជាអាមេរិកវាយប្រហារទៅលើអ៊ីរ៉ង់ជារឿយៗអ៊ីស្រាអែលបានបញ្ជូនក្រុមអ្នកប្រយុទ្ធយន្តហោះចម្បាំងទាំងវងចូលបើកការវាយលុកទៅលើមូលដ្ឋានទ័ពអ៊ីរ៉ង់នៅលើទឹកដីស៊ីរីនិងអ៊ីរ៉ាក់បានយ៉ាងរំភើយកាលពីប្រមាណខែមុនមេបញ្ជាការកម្ពុជារបស់អ៊ីរ៉ង់ដែលកាលនោះមិនទាន់ស្លាប់បានអួតថាកុំថាឡើយយន្តហោះចម្បាំងបំងកាយចង់ជីតាចង់បីដា A35 ទៀតក៏អ៊ីរ៉ង់អត់ព្រឺរោមដែរបានតែ2ម៉ោងគត់អ៊ីស្រាអែលលឺអញ្ចឹងផ្ទុះកំហឹងនឹងបានបញ្ជូនយន្តហោះចម្បាំង A35 ទៅដាក់អ៊ីរ៉ង់នៅលើទឹកដីអ៊ីរ៉ាក់មានអីខ្ទេចក្រៅពីអួតបែបនេះ
មេបញ្ជាការកម្ពុជាអ៊ីរ៉ង់ដែលស្លាប់នោះក៏ធ្លាប់អួតផងដែរថាអ៊ីរ៉ង់មិនដែលព្រឺសហរដ្ឋអាមេរិកម្ដងណាទេហើយអ៊ីរ៉ង់នឹងបណ្ដេញកងទ័ពអាមេរិកចេញពីតំបន់មជ្ឈមពីឲ្យពិភពលោកមើលឥណ្ឌូនេស៊ីផ្គុំកម្លាំងយន្តហោះចម្បាំងនិងនាវាចម្បាំងទៅបណ្ដេញក្រុមនាវារបស់ចិនដែលប្រហើនចូលដែនទឹករបស់ខ្លួនក្រោមការឈ្លានពានចូលរង្វង់ដែនអត្តសញ្ញាណការពីដែនទឹករបស់ខ្លួនពីសំណាក់ក្រុមនាវារបស់ចិនឥណ្ឌូនេស៊ីបានផ្គុំកម្លាំងក្រុមអ្នកប្រយុទ្ធនាវាជើងទឹករបស់ខ្លួនហើយបានបង្កើនការប្រុងជើងការប្រយុទ្ធនិងការឈ្លានពាននោះកងកម្លាំងយោធាឥណ្ឌូនេស៊ីបាននិយាយថាក្រុមនាវាឆ្មាំសមុទ្រនឹងក្រុមទូកនេសាទត្រីរបស់ចិនបានចាក់ចោលតំបន់ដែនទឹកទាំងនោះក្រោយមានការបណ្ដេញពីសំណាក់ឥណ្ឌូនេស៊ីក្រុមមន្ត្រីឥណ្ឌូនេស៊ីបានប្រតិកម្មទាំងកំហឹងនៅពេលដែលក្រុមនាវានេសាទត្រីរបស់ចិនត្រូវបានការពារដោយក្រុមនាវាឆ្មាំសមុទ្រដែលបានបង្ខំឲ្យពួកគេចូលដែនទឹកឥណ្ឌូនេស៊ីនៅត្រង់ប្រជុំកោះណាទូណាលោកប្រធានាធិបតីឥណ្ឌូនេស៊ីជូកូវីដូដូបានធ្វើដំណើរទស្សនកិច្ចទៅកាន់តំបន់នោះដើម្បីអះអាងអំពីអធិបតេយ្យភាពរបស់ប្រទេសរបស់លោកអ្នកនៅពីកងកម្លាំងយោធាឥណ្ឌូនេស៊ីលោកឧត្តមសេនីយ៍ C3D បាននិយាយថាកងទ័ពជើងទឹកនិងកងទ័ពអាកាសរបស់យើងដែលបំពាក់ដោយអាវុធត្រូវបានដាក់ពង្រាយទៅកាន់សមុទ្រណាទូណាខាងជើងនេះរួមមានក្រុមនាវាចម្បាំង6គ្រឿងដែលមានគោលបំណងបណ្ដេញក្រុមនាវាបរទេសចេញយើងមិនត្រឹមតែដាក់ពង្រាយក្រុមនាវាចម្បាំងប៉ុណ្ណោះទេប៉ុន្តែថែមទាំងដាក់ពង្រាយក្រុមយន្តហោះចម្បាំងផងយើងស្ថិតក្នុងការប្រុងជើងការពេញទីហើយក្រោយមកលោកឧត្តមសេនីយ៍ C3D បានប្រកាសថានាវាចិនបានចាក់ចេញពីលំនៅនោះលោកបាននិយាយថាតាមការសង្កេតចេញពីយន្តហោះរបស់យើងពួកគេមិនបានស្ថិតនៅទីនោះទៀតទេពួកគេបានចាក់ចេញនៅពេលដែលលោកប្រធានាធិបតីបានទៅដល់តំបន់ណាទូណាទីក្រុងចាកាតាបានកោះហៅឯកអគ្គរដ្ឋទូតចិនមកស្រាយបំភ្លឺបន្ទាប់ពីកងកម្លាំងឆ្មាំនិងក្រុមទូកនេសាទត្រីរបស់ចិនទាំងវងបានចូលដែនទឹករបស់ខ្លួននៅភាគខាងជើងនៃកោះណាទូណាដែលទីនោះឥណ្ឌូនេស៊ីបានបង្កើតតំបន់សេដ្ឋកិច្ចផ្ដាច់មុខមួយទីក្រុងប៉េកាំងមិនបានទាមទារកោះណាទូណាទេប៉ុន្តែបាននិយាយថាពួកគេមានសិទ្ធិនេសាទត្រីនៅជិតជនោះក្នុងរង្វង់ដែនទឹកនៃខ្សែបន្ទាត់ទី9កាលពីឆ្នាំ2017ឥណ្ឌូនេស៊ីបានប្តូរឈ្មោះតំបន់សេដ្ឋកិច្ចផ្ដាច់មុខខាងជើងរបស់ខ្លួនទៅជាសមុទ្រណាទូណាខាងជើងវិញដើម្បីជំរុញឲ្យមានការប្រឆាំងនឹងមហិច្ឆតាដែនទឹករបស់ចិនអ្នកនៅពីក្រសួងការបរទេសចិនលោកហ្គេងស្រងបានទទូចថាសកម្មភាពរបស់ចិនទាំងនេះគឺជាទម្លាប់ធ្វើឡើងទៅតាមធម្មតាតើលោកបាននិយាយថាបេសកកម្មរបស់ពួកគេគឺដើម្បីអាងពីភាពជាកម្មសិទ្ធិរបស់ចិននៅក្នុងប្រជុំកោះស្ពេតលីហើយថាចិនមានសិទ្ធិលើតំបន់ដែនទឹកពាក់ព័ន្ធទាំងនោះនិងយុត្តាធិការលើដែនទឹកដែលពាក់ព័ន្ធទាំងនោះលោកហ្គេងស្រងបានបន្ថែមទៀតថាឆ្មាំសមុទ្រចិនកំពុងបំពេញកាតព្វកិច្ចរបស់ខ្លួនដោយអនុវត្តការល្បាតជាប្រចាំដើម្បីរក្សាសណ្ដាប់ធ្នាប់តាមសមុទ្រនិងការពារសិទ្ធិនិងផលប្រយោជន៍ស្របច្បាប់របស់ប្រជាជនចិននៅក្នុងតំបន់ដែនទឹកដែលពាក់ព័ន្ធរដ្ឋមន្ត្រីក្រសួងសន្តិសុខឥណ្ឌូនេស៊ីលោកមូហាម៉ាត់ម៉ាហ្វូតមានប្រសាសន៍ថាចិនគ្មានសិទ្ធិទាមទារតំបន់នោះទេប្រសិនបើយើងចរចាជាមួយពួកគេមានន័យថាយើងទទួលស្គាល់តំបន់មានចំនួននេះហើយគ្មានចំនួនកើតឡើងទេព្រោះឥណ្ឌូនេស៊ីជាម្ចាស់ស្របច្បាប់លើតំបន់នោះទាំងមូលគួរក៏សម្គាល់ថាក្រៅពីឥណ្ឌូនេស៊ីដែលជាមហាអំណាចយោធាប្រចាំមកតំបន់អាស៊ីអាគ្នេយ៍នេះចិនបានលុកលុយកាន់តែខ្លាំងនៅទូទាំងតំបន់សមុទ្រចិនកណ្ដាលដោយអត់ដែលខ្វល់ពីការទាមទារពីសំណាក់បណ្ដាប្រទេសដូចជាវៀតណាមប៊្រុយណេម៉ាឡេស៊ីឥណ្ឌូនេស៊ីហ្វីលីពីននិងតៃវ៉ាន់ជាដើមបើតាមច្បាប់សមុទ្ររបស់អង្គការសហប្រជាជាតិពុំមានប្រទេសណាមួយអាចអះអាងវាងទីលើភាពជាកម្មសិទ្ធិបាននោះទេការអះអាងរបស់ចិននេះខុសច្បាប់ទាំងស្រុងលោកពូទីនបានចេញបញ្ជាទៅកងទ័ពរបស់ខ្លួនឲ្យបើកបនលបែងសង្គ្រាមដើម្បីរៀបចំលំហាត់សមយុទ្ធយ៉ាងអលរឹកបញ្ជូនសារទៅកាន់សហរដ្ឋអាមេរិករុស្ស៊ីបានរៀបចំធ្វើលំហាត់សមយុទ្ធយ៉ាងអលរឹកដោយបាញ់គ្រាប់មីស៊ីលកាលីប៊ឺនិងគ្រាប់មីស៊ីលបឿនលឿនជាងសម្លេងគីមសាលដែលបាញ់ចេញពីអាកាសយ៉ាងកក្រឹកកក្រែងដោយការត្រួតពិនិត្យពីសំណាក់លោកប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀរពូទីនបែងសង្គ្រាមខុសច្បាប់
ដែលគ្មានសមត្ថកិច្ចណាទៅបង្ក្រាបត្រូវបានរៀបចំធ្វើឡើងយ៉ាងអនាធិបតេយ្យក្រោមការបញ្ជានិងការត្រួតពិនិត្យដោយលោកពូទីនផ្ទាល់ដែលលោកបានដើរតួជាប្រធានកងកម្លាំងបនលបែងសង្គ្រាមរបស់រុស្ស៊ីនោះត្រូវបានរៀបចំធ្វើឡើងដោយបាញ់គ្រាប់មីស៊ីលចេញពីនាវាចម្បាំង Marshal Ustinov កងនាវាចម្បាំងភីខាងជើងនិងសមុទ្រខ្មៅរបស់កងទ័ពជើងទឹករុស្ស៊ីបានចូលរួមនៅក្នុងលំហាត់សមយុទ្ធបាញ់គ្រាប់មីស៊ីលចេញពីអាកាសនិងនាវាចម្បាំងរួមគ្នាយ៉ាងប្រសិទ្ធប្រសាទដោយមានក្រុមអ្នកប្រយុទ្ធនាវាចម្បាំងលើផ្ទៃសមុទ្រនិងនាវាមួយទឹកចំនួន31គ្រឿងក្រុមនាវានិងយន្តហោះផ្គត់ផ្គង់39គ្រឿងមកពីកងកម្លាំងអវកាសរុស្ស៊ីក្នុងកំឡុងពេលនៃការធ្វើសមយុទ្ធនេះយន្តហោះចម្បាំងមិច 31K បានអនុវត្តបាញ់ទៅលើគោលដៅដោយប្រើប្រាស់គ្រាប់មីស៊ីលគីនសាលអាកាសបញ្ជាការកងទ័ពជើងទឹករុស្ស៊ីលោកដាំសេនីនីកូឡៃយែវមែនណែលបាននិយាយថាសមយុទ្ធនេះត្រូវបានរៀបចំធ្វើឡើងប្រកបដោយជោគជ័យរុស្ស៊ីបានដាក់ពង្រីគ្រាប់មីស៊ីលដែលមានសមត្ថភាពបំពាក់ក្បាលគ្រាប់នុយក្លេអ៊ែរដំបូងអស់កាលពីខែធ្នូហើយលោកពូទីនបានអួតក្តែងក្តែងម្ដងហើយម្ដងទៀតនៅសមត្ថភាពគ្រាប់មីស៊ីលគីនសាលដែលជាមីស៊ីលប៉ាឡេស្ទិកអន្តរទ្វីបដំបូងដែលអាចបំពាក់អាវុធនុយក្លេអ៊ែរបានដែលត្រូវបានដាក់ទៅក្នុងសេវាកម្មគ្រាប់មីស៊ីលគីនសាលមានសមត្ថភាពពាំក្បាលគ្រាប់ធម្មតានិងក្បាលគ្រាប់នុយក្លេអ៊ែររហូតដល់ចម្ងាយ3000គីឡូម៉ែត្រនិងមានទម្ងន់រហូតដល់500គីឡូក្រាមកាលពីចុងខែធ្នូមេនាំរុស្ស៊ីអួតពីអាវុធល្បឿនលឿនជាងសម្លេងដ៏ទំនើបមានតែមួយគត់ហើយលោកពូទីននិយាយថាប្រទេសផ្សេងទៀតកំពុងតែតាមយើងហើយចិនបានបាញ់សាកល្បងមីស៊ីលល្បឿនលឿនជាងសម្លេងរួចមកហើយនិងប្រកបដោយជោគជ័យខណៈដែលសហរដ្ឋអាមេរិកទៅបោះកងត្រាតែឲ្យក្រុមហ៊ុន Lockheed Martin ក៏ដាក់ពង្រីកកម្លាំងមីស៊ីលពីសំណាក់រុស្ស៊ីធ្វើឡើងចំពេលដែលលោកត្រាំប្រកាសដកខ្លួនចេញពីសន្ធិសញ្ញាកងកម្លាំងចម្ងាយមជ្ឈមណ្ឌលខិតជិតមកដល់បាតកោហុងកុងសាទរលទ្ធផលនៃការបោះឆ្នោតជ្រើសរើសប្រធានាធិបតីនៅកោះតៃវ៉ាន់នៅក្នុងការផ្សាយរបស់ VOA នៅវេលាព្រឹកនេះយើងខ្ញុំមានសេចក្តីរាយការណ៍អំពីអ្នកជំនាញអាមេរិកបង្ហាញវិធីបង្ការអំពើហិង្សាជ្រុលនិយមក្នុងរដ្ឋដែលងាយបែកបាក់សហគមន៍កេនយ៉ាចំនួន2ស្វែងរកសំណងសម្រាប់ការរំអស់ដីធ្លីក្នុងសម័យអាណានិគមអង់គ្លេសហើយនឹងសេចក្តីរាយការណ៍អំពីជនភៀសខ្លួននៅក្នុងប្រទេសអ៊ូហ្គាន់ដានិងទទួលបានសេវាហិរញ្ញវត្ថុលោកអ្នកនាងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយអ្នកស្រីហុងចិនដាចាសសូមអញ្ជើញចិនដាចាសសូមអរគុណអ្នកស្រីម៉ូរីវ៉ាន់ដោយសារតែប្រជុំនឹងភ័ស្តុតាងជាច្រើនប្រទេសអ៊ីរ៉ង់បានទទួលស្គាល់កាលពីថ្ងៃសៅរ៍ថាខ្លួនជាអ្នកបាញ់ទម្លាក់ដោយចៃដន្យនៅយន្តហោះអ៊ុយក្រែនមួយគ្រឿងដែលធ្វើឲ្យមនុស្សទាំង176នាក់នៅលើយន្តហោះនោះស្លាប់បន្ទាប់ពីអ៊ីរ៉ង់បានប្រកាសទទួលខុសត្រូវដូច្នេះក្រោយពីបដិសេធអស់រយៈពេល3ថ្ងៃរួចមកពិភពលោកទាំងមូលបានមានប្រតិកម្មភ្លាមៗចំពោះរឿងនេះនៅអ៊ីរ៉ង់លោកឧត្តមស្នេយ៍អាមើអាលីហាស៊ីហ្សាដេដែលជាមេបញ្ជាការកងពលដែនអាកាសរបស់ឆ្មាំបដិវត្តអ៊ីរ៉ង់បាននិយាយថាកងពលរបស់លោកទទួលខុសត្រូវទាំងស្រុងចំពោះការបាញ់ទម្លាក់យន្តហោះនេះចំណែកឯមេដឹកនាំកំពូលអ៊ីរ៉ង់លោកអាយ៉ាតូឡាអាលីខាមេនីអ៊ីនិងប្រធានាធិបតីអ៊ីរ៉ង់លោកហាសានរូហានីក៏បានបង្ហាញការសោកស្ដាយចំពោះហេតុការណ៍នេះនិងចូលរួមរំលែកទុក្ខចំពោះក្រុមគ្រួសារជនរងគ្រោះផងដែរនៅប្រទេសអ៊ុយក្រែនលោកប្រធានាធិបតីវ៉ូឡូឌីមីសេឡិនស្គីក៏បានអរគុណសហរដ្ឋអាមេរិកចក្រភពអង់គ្លេសប្រទេសកាណាដានិងប្រទេសផ្សេងទៀតតេតិននឹងព័ត៌មានអំពីការធ្លាក់យន្តហោះនេះលោកបាននិយាយថាព័ត៌មានទាំងនេះបានជួយយ៉ាងជាក់ច្បាស់នៅក្នុងការជំរុញឲ្យអ៊ីរ៉ង់ទទួលស្គាល់ថាខ្លួនជាអ្នកបាញ់យន្តហោះនោះឲ្យធ្លាក់រីឯនៅក្នុងប្រទេសកាណាដាវិញលោកនាយករដ្ឋមន្ត្រី Justin Trudeau បានទាមទារឲ្យអ៊ីរ៉ង់ផ្ដល់ការបញ្ជាក់ឲ្យបានច្បាស់លាស់ពេញទំហឹងអំពីការបាញ់ទម្លាក់យន្តហោះនេះដែលរដ្ឋាភិបាលកាណាដាថាមានជនជាតិកាណាដាចំនួន57នាក់ជិះនៅលើយន្តហោះនោះផងដែរចំណែកឯនៅសហរដ្ឋអាមេរិកវិញលោកប្រធានាធិបតី Donald Trump បានបង្ហាញការគាំទ្រចំពោះប្រជាពលរដ្ឋអ៊ីរ៉ង់កាលពីថ្ងៃសៅរ៍នៅពេលដែលពួកគេចេញតវ៉ាតាមដងផ្លូវទាមទារឲ្យមេដឹកនាំកំពូលអ៊ីរ៉ង់លោក Ali Khamenei ចុះចេញពីតំណែងក្រោយពីរដ្ឋាភិបាលពួកគេទទួលស្គាល់ថាបានបាញ់ទម្លាក់យន្តហោះនេះដោយអចេតនា
បន្ថែមពីនេះរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកលោក Mike Pompeo បានបញ្ជាក់ថាសម្លេងរបស់ប្រជាពលរដ្ឋអ៊ីរ៉ង់គឺបញ្ជាក់យ៉ាងច្បាស់ថាពួកគេច្អែតចិត្តនឹងការកុហករបស់របបដឹកនាំអ៊ីរ៉ង់អំពើពុករលួយភាពល្ងីល្ងើនិងភាពខុសខើរបស់ក្រុមឆ្មាំបដិវត្តអ៊ីរ៉ង់នៅក្រោមរបបពុករលួយផ្ដាច់ការរបស់មេដឹកនាំកំពូលអ៊ីរ៉ង់គឺលោក Ali Khamenei សហរដ្ឋអាមេរិកគាំទ្រប្រជាពលរដ្ឋអ៊ីរ៉ង់ដែលសមនឹងទទួលបានអនាគតប្រសើរជាងនេះកាលពីថ្ងៃអាទិត្យអ្នករស់នៅក្នុងទីក្រុងហុងកុងរាប់រយនាក់បានប្រមូលផ្តុំគ្នាដើម្បីគាំទ្រដល់ចលនាគាំទ្រលទ្ធិប្រជាធិបតេយ្យនៅលើកោះតៃវ៉ាន់បាតុករនាំគ្នាសាទរចំពោះលទ្ធផលនៃការបោះឆ្នោតជ្រើសរើសប្រធានាធិបតីនៅកោះតៃវ៉ាន់ដែលបានបោះឆ្នោតឲ្យអ្នកស្រីសៃអ៊ីងវិនខាងគណៈបកចម្រើននិយមប្រជាធិបតេយ្យកាន់តំណែងជាប្រធានាធិបតីនៅអាណត្តិទី2ប្រជាជនតៃវ៉ាន់បានតាមដានចលនាគាំទ្រប្រជាធិបតេយ្យនៅទីក្រុងហុងកុងយ៉ាងដិតដល់ចិននិងតៃវ៉ាន់ស្ថិតក្រោមការដឹកនាំដាច់ដោយឡែកពីគ្នាចាប់តាំងពីសង្គ្រាមស៊ីវិលនៅចិនកាលពីទសវត្សរ៍1940មកពេលនោះក្រុមជាតិនិយមបានចាញ់ពួកកុម្មុយនីនិងបានតាំងមូលដ្ឋានរដ្ឋាភិបាលរបស់ខ្លួនឡើងវិញនៅក្នុងទីក្រុងតៃប៉ែចិនបានទាមទារអធិបតេយ្យភាពលើកោះតៃវ៉ាន់ដែលកាន់លទ្ធិប្រជាធិបតេយ្យនិងទទូចថានៅទីបំផុតភាគីទាំងសងខាងត្រូវរួបរวมគ្នាវិញបើទោះបីជាប្រសិនបើចាំបាច់ត្រូវប្រើកងកម្លាំងក៏ដោយចិនគ្រប់គ្រងទីក្រុងហុងកុងក្រោមប្រព័ន្ធមួយដែលរដ្ឋាភិបាលកុម្មុយនីសហៅថាប្រទេសមួយប្រព័ន្ធពីរដែលមានន័យថាមានការដាក់កម្រិតទៅលើស្វ័យភាពរបស់ទីក្រុងហុងកុងដែលធ្លាប់ស្ថិតក្រោមអាណានិគមអង់គ្លេសនេះពលរដ្ឋហុងកុងទទួលបានសិទ្ធិច្រើនជាងពលរដ្ឋចិនដីគោកប៉ុន្តែបាតុករហុងកុងនិយាយថាសេរីភាពរបស់ពួកគេកំពុងតែបាត់បង់ជាលំដាប់ក្រោមការដឹកនាំរបស់ប្រធានាធិបតីចិនលោកស៊ីជីនពីងហុងកុងបានបដិសេធមិនអនុញ្ញាតឲ្យនាយកប្រតិបត្តិអង្គការការពារសិទ្ធិមនុស្ស Human Rights Watch គឺលោក Kenneth Ross ចូលក្នុងទីក្រុងរបស់ខ្លួនទេនេះបើតាមការបញ្ជាក់របស់អង្គការឃ្លាំមើលសិទ្ធិមនុស្សនេះកាលពីថ្ងៃអាទិត្យលោក Ross បានធ្វើដំណើរទៅកាន់ទីក្រុងហុងកុងជាមួយនឹងគម្រោងចេញផ្សាយរបាយការណ៍អង្គការរបស់លោកដែលមានចំណងជើងថា World Report 2020ឬរបាយការណ៍ពិភពលោកឆ្នាំ2020លោកត្រូវបានគេប្រាប់ថាលោកមិនអាចចូលក្នុងទីក្រុងហុងកុងបានទេនៅពេលដែលលោកបានទៅដល់អាកាសយានដ្ឋានអន្តរជាតិហុងកុងកាលពីថ្ងៃអាទិត្យអង្គការនេះបានឲ្យដឹងថាមន្ត្រីអន្តោប្រវេសន៍ហុងកុងគ្មានហេតុផលទាល់តែសោះដោយមិនបានបញ្ជាក់អំពីមូលហេតុដែលមិនអនុញ្ញាតឲ្យរូបលោកដែលជាពលរដ្ឋអាមេរិកចូលក្នុងទីក្រុងរបស់ខ្លួនបានអង្គការ Human Rights Watch ក្រុមនឹងចេញផ្សាយរបាយការណ៍របស់ខ្លួននៅថ្ងៃទី15ខែមករាខាងមុខនេះនៅក្នុងសន្និសីទមួយសេចក្តីផ្ដាំដែលលោក Ross បានសរសេរនៅក្នុងរបាយការណ៍ដែលមានកម្រាស់652ទំព័រនោះបានព្រមានថារដ្ឋាភិបាលចិនកំពុងតែធ្វើការវាយប្រហារយ៉ាងខ្លាំងក្លាទៅលើប្រព័ន្ធសកលលោកសម្រាប់អនុវត្តសិទ្ធិមនុស្សអង្គការនេះបានឲ្យដឹងទៀតថាលោក Ross ឥឡូវនេះក្រុងនឹងបង្ហាញអំពីរបាយការណ៍របស់លោកនៅថ្ងៃទី14ខែមករាវិញនៅឯទីក្រុង New York សហរដ្ឋអាមេរិកប្រធានាធិបតីសហរដ្ឋអាមេរិកលោក Donald Trump និងប្រធានសភាសហរដ្ឋអាមេរិកលោកស្រី Nancy Pelosi បានលើកលែងដាក់គ្នាទៅវិញទៅមកកាលពីថ្ងៃអាទិត្យស្របពេលដែលសវនាការប្រសិទ្ធិដើម្បីចោទប្រកាន់ដកលោក Trump ពីតំណែងខិតជិតមកដល់លោក Trump បានហៅលោកស្រី Pelosi ដែលជាមេដឹកនាំការស៊ើបអង្កេតដើម្បីចោទប្រកាន់ទម្លាក់លោក Trump ពីតំណែងនៅក្នុងរដ្ឋសភាតំណាងរាស្ត្រថាឆ្កួតលីលានៅមុនពេលដែលលោកស្រី Pelosi បានថ្លែងទៅកាន់ទូរទស្សន៍ ABC News នៅក្នុងកម្មវិធី This Sunday ថាលោក Trump ត្រូវបានទម្លាក់ពីតំណែងអស់មួយជីវិតមិនថាសវនាការនៅព្រឹទ្ធសភានឹងទៅជាយ៉ាងណានោះទេក្រុមការងារពន្លត់អគ្គិភ័យអាចពន្លត់ភ្លើងឆេះព្រៃនៅក្នុងប្រទេសអូស្ត្រាលីបានកាន់តែច្រើនដោយសារតែសីតុណ្ហភាពចុះត្រជាក់ជាងមុនហើយកម្លាំងខ្យល់បក់បោកកាន់តែខ្សោយជាងមុននេះបើយោងតាមការបញ្ជាក់របស់ក្រមមន្ត្រីពន្លត់អគ្គិភ័យក្រុមការងារពន្លត់អគ្គិភ័យនៅក្បែរក្រុងបូដាឡាក្នុងរដ្ឋ New South Wales ប្រទេសអូស្ត្រាលីដែលរងគ្រោះខ្លាំងជាងគេដោយសារភ្លើងឆេះព្រៃនេះបានឲ្យដឹងកាលពីថ្ងៃអាទិត្យថាពួកគេអាចពន្លត់អគ្គិភ័យនេះបានខ្លះហើយព្យាយាមធ្វើការដើម្បីធានាថាភ្លើងឆេះព្រៃនេះនឹងមិនរីករាលដាលរហូតដល់ភ្លើងល្បឿនលឿនចម្បងមួយខ្សែបានទេនេះបើយោងតាមទីភ្នាក់ងារព័ត៌មាន Associated Press
អគ្គីភ័យនៅលើភ្នំ Gospers ក្នុងក្រុងស៊ីដនីដែលបានឆាបឆេះតាំងពីខែតុលាមកកំពុងត្រូវបានពន្លត់បានខ្លះគិតមកត្រឹមថ្ងៃអាទិត្យម្សិលមិញនេះដោយសារតែមានភ្លៀងធ្លាក់បន្តិចបន្តួចនេះបើយោងតាមបណ្ដាញព័ត៌មានស៊ីដនី Morning Herald គិតមកត្រឹមល្ងាចថ្ងៃអាទិត្យម្សិលមិញនេះភ្លើងឆេះព្រៃចំនួន111កន្លែងបានឆាបឆេះនៅទូទាំងរដ្ឋ New South Wales ហើយក្នុងចំណោមនោះភ្លើងឆេះព្រៃចំនួន40នៅតែបន្តឆេះរាលដាលកាន់តែខ្លាំងឡើងនេះបើយោងតាមទីភ្នាក់ងារពន្លត់អគ្គីភ័យរបស់រដ្ឋ New South Wales ក្នុងប្រទេសអូស្ត្រាលីរដ្ឋធានី Washington សំលេងហៅរដ្ឋអាមេរិក VOA ក្រុមអ្នកជំនាញខាងអភិបាលកិច្ចនិងសន្តិភាពនៅសហរដ្ឋអាមេរិកកាលពីពេលថ្មីៗនេះបានជជែកពិភាក្សាគ្នាអំពីវិធីបង្ការអំពើហិង្សាជ្រុលនិយមនៅក្នុងបណ្ដាប្រទេសដែលងាយបែកបាក់ដោយសារកង្វះអភិបាលកិច្ចល្អនិងការចូលរួមនយោបាយប្រកបដោយបរិយាបន្នលោកសាយមូនីនៃ VOA រាយការណ៍អំពីរឿងនេះពីរដ្ឋធានី Washington ដូចតទៅអ្នកការទូតនិងអ្នកជំនាញខាងលទ្ធិប្រជាធិបតេយ្យអភិបាលកិច្ចនិងសន្តិភាពសហរដ្ឋអាមេរិកបានផ្ដល់អនុសាសន៍3ចំណុចដល់បណ្ដារដ្ឋដែលងាយបាក់បែកខាងនយោបាយដើម្បីបង្ការអំពើហិង្សាជ្រុលនិយមកុំឲ្យកើតឡើងជាយថាហេតុណាមួយ How should we address extremism in fragile states ក្នុងវេទិកាពិភាក្សាមួយដែលរៀបចំឡើងនៅរដ្ឋធានី Washington កាលពីថ្ងៃទី7ខែមករាឆ្នាំ2020អ្នកស្រី Nancy Lindberg ប្រធាននិងនាយិកាប្រតិបត្តិនៃវិទ្យាស្ថានសន្តិភាពសហរដ្ឋអាមេរិកបានមានប្រសាសន៍ថាអនុសាសន៍ទាំងនេះផ្ដោតសំខាន់ទៅលើអភិបាលកិច្ចល្អនិងការចូលរួមពីគ្រប់ភាគីពាក់ព័ន្ធនានាក្នុងការទប់ស្កាត់ស្ថានភាពផុយស្រួយនៅក្នុងរដ្ឋដែលងាយបាក់បែកនានានៅលើសកលលោកស្ថានភាពក្នុងរដ្ឋដែលងាយបែកបាក់គឺថាអ្នកមានរដ្ឋាភិបាលមួយដែលខ្សោយឬមិនបានឆ្លើយតបទៅតាមការចង់បានរបស់ពលរដ្ឋឬរដ្ឋាភិបាលដែលត្រូវបានបង្កើតឡើងដោយមិនពេញមុខចំណងដែលបាក់បែករវាងពលរដ្ឋនិងរដ្ឋាភិបាលរបស់ពួកគេនេះញ៉ាំងឲ្យមានស្ថានភាពមួយដែលបង្កលក្ខណៈងាយស្រួលឲ្យអំពើហិង្សាជ្រុលនិយមចាក់ឬគល់បានអនុសាសន៍ទាំង3ចំណុចនេះរួមមានការទទួលស្គាល់ជារួមថាអំពើហិង្សាជ្រុលនិយមគឺជាបញ្ហាមនុស្សគមវិជានិងនយោបាយការបង្កើតក្របខ័ណ្ឌបង្ការអំពើហិង្សាបែបនេះនិងការសហការគ្នាជាអន្តរជាតិដោយធ្វើការជាមួយភាគីពាក់ព័ន្ធនានាកិច្ចពិភាក្សាគ្នានេះត្រូវបានធ្វើឡើងរួមគ្នាដោយវិទ្យាស្ថានសន្តិភាពសហរដ្ឋអាមេរិកវិទ្យាស្ថានជាតិប្រជាធិបតេយ្យនិងវិទ្យាស្ថាន George W. Bush អតីតឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំនៅប្រទេសភូមាលោក Derek Mitchell ដែលបច្ចុប្បន្នធ្វើជាប្រធានវិទ្យាស្ថានជាតិប្រជាធិបតេយ្យបានមានប្រសាសន៍ក្នុងវេទិកានេះថាកិច្ចការបង្ការជម្លោះនៅអំពើហឹង្សានេះមិនមែនជាការងាយស្រួលទេប៉ុន្តែវាផ្ដល់នូវជំរើសមួយដល់បណ្ដាប្រទេសដែលជ្រើសយកមាគ៌ាប្រជាធិបតេយ្យ As our competitors promote alternative models that ignore citizen rights គូប្រជែងរបស់យើងផ្សព្វផ្សាយពីគំរូផ្សេងពីនេះដែលធ្វើប្រងើយកន្តើយចំពោះសិទ្ធិពលរដ្ឋហើយបង្កើតឡើងនៅផលប្រយោជន៍សម្រាប់ក្រុមអភិជនជាពិសេសក្រុមពុករលួយហើយធ្វើឲ្យក្រុមនេះនៅចាក់ឫសចាក់គល់បានកាលពីខែកុម្ភៈឆ្នាំ2019ក្រោយពីមានការផ្ដល់អាណត្តិពីសភាសហរដ្ឋអាមេរិកក្រុមកិច្ចការពិសេសនៃវិទ្យាស្ថានសន្តិភាពសហរដ្ឋអាមេរិកដែលទទួលបន្ទុកសិក្សាស្រាវជ្រាវអំពីអំពើហិង្សាជ្រុលនិយមនៅក្នុងរដ្ឋដែលងាយបែកបាក់បានផ្សាយរបាយការណ៍មួយដោយបង្ហាញពីវិធីសាស្ត្រថ្មីក្នុងការបង្ការអំពើហិង្សាជ្រុលនិយមក្នុងរដ្ឋដែលងាយបែកបាក់នេះរបាយការណ៍នេះក៏បានផ្ដល់អនុសាសន៍ទាំង3ចំណុចដែលត្រូវបានដាក់បញ្ចូលទៅក្នុងច្បាប់ស្ដីពីភាពងាយបាក់បែកនៃរដ្ឋក្នុងសកលលោកឬ Global Fragility Act ដើម្បីជួយធានាស្ថិរភាពក្នុងពិភពលោកផងដែរអ្នកស្រី Madeleine Albright អតីតរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកនិងជាសមាជិកម្នាក់នៃក្រុមកិច្ចការពិសេសទទួលបន្ទុកសិក្សាស្រាវជ្រាវអំពើហិង្សាជ្រុលនិយមនៅក្នុងរដ្ឋដែលងាយបាក់បែកបានមានប្រសាសន៍ក្នុងវេទិកាពិភាក្សាគ្នាថាវិធីសាស្ត្រទប់ស្កាត់អំពើហិង្សាជ្រុលនិយមនេះត្រូវបានប្រើប្រាស់នៅក្នុងសង្គមប្រជាធិបតេយ្យដោយបើកឱកាសឲ្យមានការចូលរួមពីគ្រប់ភាគីនយោបាយនិងការស្ដាប់សំឡេងពីពលរដ្ឋ Democracy is not a spectator sport ប្រជាធិបតេយ្យមិនមែនជាកីឡាសម្រាប់មើលកំសាន្តនោះទេមិនថាតែនៅក្នុងសហរដ្ឋអាមេរិកឬនៅទីណាផ្សេងទៀតទេយើងត្រូវតែស្វែងរកដៃគូនៅក្នុងប្រទេសដែលងាយបែកបាក់ទាំងនេះដែលចង់ក្លាយជាផ្នែកមួយនៃលទ្ធិប្រជាធិបតេយ្យប្រទេសកម្ពុជាបានឆ្លងកាត់សង្គ្រាមនិងជម្លោះផ្ទៃក្នុងអស់ជាច្រើនទសវត្សរ៍ចាប់តាំងពីទសវត្សរ៍1970មកហើយការដឹកនាំដោយយូអង្វៃនៃអ្នកដឹកនាំតៃម្នាក់បានជំរុញឲ្យមានការផ្លាស់ប្ដូរអំណាចដោយហិង្សាក្នុងប្រទេសកម្ពុជា
ដែលធ្វើឲ្យប្រទេសនេះតែងរងការបំផ្លិចបំផ្លាញនិងការបាក់បែកគ្នាខាងនយោបាយផ្ទៃក្នុងឥតឈប់ឈរការនេះត្រូវបានអ្នកសិក្សាចង្អុលបង្ហាញថាបណ្ដាលមកពីកង្វះឬអវត្តមាននៃការគ្រប់គ្រងតាមបែបប្រជាធិបតេយ្យពលគឺខ្វះដំណាភៀមនិងការធានាឲ្យមានការចូលរួមនយោបាយប្រកបដោយបរិយាប័ន្នឬពីគ្រប់ភាគីលោក Mark Green អ្នកគ្រប់គ្រងទីភ្នាក់ងារសហរដ្ឋអាមេរិកសម្រាប់អភិវឌ្ឍអន្តរជាតិបានថ្លែងនៅក្នុងសន្ទរកថាគន្លឹះដោយបានលើកយកប្រទេសកម្ពុជាជាឧទាហរណ៍ថាកង្វះសុចរិតភាពនៅក្នុងការបោះឆ្នោតបានអនុញ្ញាតឲ្យអ្នកដឹកនាំតាមបែបផ្ដាច់ការនៅតែបន្តអំណាចរបស់ពួកគេក្នុងសង្គមដែលងាយបាក់បែកគ្នានេះឧទាហរណ៍នៅមុនការបោះឆ្នោតក្នុងប្រទេសកម្ពុជាលោកហ៊ុនសែនមិនត្រឹមតែរំលាយក្រុមគណបកប្រឆាំងដ៏សំខាន់និងហាមប្រាមគណបកនេះមិនឲ្យធ្វើនយោបាយប៉ុណ្ណោះទេតែថែមទាំងចាប់ខ្លួននិងចាប់ដាក់គុកមេដឹកនាំគណបកនេះថែមទៀតផងហើយក្នុងពេលជាមួយគ្នានោះគាត់ប្រកាសថាគាត់ចង់បានការបោះឆ្នោតដោយសេរីហើយគាត់ចង់ឲ្យអ្នកសង្កេតការបោះឆ្នោតចូលរួមក្លំមើលដើម្បីឲ្យឃើញថាតើការបោះឆ្នោតនោះដំណើរការយ៉ាងរលូនប៉ុណ្ណាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបានកាន់អំណាចជាង30ឆ្នាំមកហើយនោះបានមានប្រសាសន៍កាលពីថ្ងៃអង្គារថាកម្ពុជានៅតែប្រកាន់ខ្ជាប់នូវលទ្ធិប្រជាធិបតេយ្យលទ្ធិប្រជាធិបតេយ្យនិងសេរីភាពរបស់ពលរដ្ឋកម្ពុជាកំពុងត្រូវបានគោរពនិងថែរក្សានិងលើកកម្ពស់ឥតឈប់ឈរនៅក្នុងផលប្រយោជន៍របស់ជាតិនិងប្រជាជនកម្ពុជាលោកបន្តថែមថាមជ្ឈដ្ឋានក្រៅប្រទេសគួរគោរពសិទ្ធិនិងការជ្រើសរើសរបស់ពលរដ្ឋកម្ពុជារាជការពីរដ្ឋធានី Washingtonខ្ញុំសាយមូនី VOA ប្រទេសកេនយ៉ាប្ររពខូបនៃការបញ្ចប់ការគ្រប់គ្រងបែបអាណានិគមរបស់អង់គ្លេសមកលើប្រទេសនេះកាលពីជាង5ទសវត្សរ៍មុនគឺនៅថ្ងៃទី12ខែធ្នូឆ្នាំ1963ស្របពេលជាមួយគ្នានេះសហគមន៍ចំនួន2នៅក្នុងតំបន់ Great Rift Valley ចង់ឲ្យអង្គការសហប្រជាជាតិធ្វើការស៊ើបអង្កេតលើការរបស់ដីធ្លីនៅសម័យអាណានិគមសហគមន៍ Kipsigisនិងសហគមន៍តាឡៃបានចោទប្រកាន់អាណានិគមអង់គ្លេសថាបានធ្វើទណ្ឌកម្មដោយបានបណ្ដេញពួកគេចេញពីដីរបស់ពួកគេដែលក្រោយមកដីនោះបានក្លាយជាចំការតែដែលអាចរកប្រាក់ចំណេញយ៉ាងច្រើនលោកមូហាម៉េតយូសូហ្វរាយការណ៍អំពីរឿងនេះពីប្រទេសកេនយ៉ាអ្នកស្រីហុងចិនដាជួនសេចក្តីប្រែសម្រួលដូចតទៅក្រុងខេរីឈូក្នុងតំបន់ Great Rift Valley នៃប្រទេសកេនយ៉ាមានឈ្មោះល្បីល្បាញដោយសារតែចម្ការតែដែលភាគច្រើនជាកម្មសិទ្ធិរបស់គ្រួសារអ្នកមានទ្រព្យធននិងក្រុមហ៊ុនធំធំក្នុងសកលលោកទោះជាយ៉ាងនេះក្តីអ្នកស្រុកដូចជាលោកឃីបូរីឆើរុយុតកាសូរ៉ាដែលមានវ័យ95ឆ្នាំនិយាយថាពួកគេនៅតែចាំថ្ងៃមួយក្នុងឆ្នាំ1934នៅពេលដែលប្រទេសអាណានិគមមកលើប្រទេសកេនយ៉ាបណ្ដេញពួកគេចេញពីផ្ទះសម្បែងនិងយកដីរបស់ពួកគេលោកបាននិយាយថាThe day of eviction, armed men working for the British administration. នៅថ្ងៃដែលគេបណ្ដេញយើងចេញនោះកងកម្លាំងប្រដាប់ដោយអាវុធរបស់រដ្ឋបាលអង់គ្លេសមកទីនោះហើយបណ្ដេញយើងចេញពីផ្ទះរបស់ពួកយើងស្ត្រីដែលប្តីរបស់ពួកគេត្រូវបានចាប់ដាក់ពន្ធនាគារត្រូវបានគេរំលោភពួកគេវាយដំមនុស្សគ្រប់គ្នានៅទីនេះនៅក្នុងខែកញ្ញាមេធាវីរបស់ពលរដ្ឋកេនយ៉ាជាង100នាក់បានស្នើសុំឲ្យអង្គការសហប្រជាជាតិធ្វើការស៊ើបអង្កេតលើបញ្ហានេះពួកគេកំពុងទាមទារសំណងសម្រាប់ពលរដ្ឋកេនយ៉ាដែលត្រូវបានគេបណ្ដេញចេញពីដីជីដូនជីតារបស់ពួកគេលោក Joel Makutai Bosek ដែលជាមេធាវីសម្រាប់សហគមន៍តាឡៃនិងសហគមន៍ Kipsigis បាននិយាយថា Our argument is they started a form of apartheid in Kericho and our argument isthat the world need to know មូលហេតុសំអាងរបស់យើងគឺថាពួកគេបានចាប់ផ្ដើមចាប់បំបីចិត្តសាសនៅក្នុងក្រុងខេរីជូក្នុងទម្រង់មួយហើយពិភពលោកត្រូវតែដឹងអំពីរឿងរ៉ាវទាំងនេះមូលហេតុសំអាងរបស់យើងគឺជាការឈឺចាប់ហើយវាកើតចេញពីពលរដ្ឋដែលត្រូវបានគេគាបសង្កត់ជាងគិតថាយើងមានហេតុផលគ្រប់គ្រាន់ហើយពួកគេគួរតែមានហេតុផលសមរម្យដែរការិយាល័យបរទេសរបស់ចក្រភពអង់គ្លេសបាននិយាយថាខ្លួននឹងឆ្លើយតបទៅតាមការស៊ើបអង្កេតណាមួយរបស់អង្គការសហប្រជាជាតិគណៈកម្មការសុរិយោដីកេនយ៉ាបានសម្រេចកាលពីខែកុម្ភៈថាអាណានិគមអង់គ្លេសបានរឹបអូសដីធ្លីដែលខុសច្បាប់ទោះបីជាច្បាប់អាណានិគមមិនអនុញ្ញាតឲ្យធ្វើបែបនេះក៏ដោយទោះជាយ៉ាងនេះក្តីក្រុមហ៊ុនផលិតតែកំពុងធ្វើការជំទាស់ទៅនឹងការសម្រេចនេះតាមផ្លូវតុលាការដើម្បីរារាំងការរឹបអូសដីធ្លីពីសំណាក់រដ្ឋាភិបាលថ្នាក់ក្រុងលោក Paul Chepkwony អភិបាលក្រុងខេរីជូបាននិយាយថា These people don't want to chase away investors.This is something I need to make very clear. អ្នកស្រុកមិនចង់បណ្ដេញអ្នកវិនិយោគចេញនោះទេនេះជាអ្វីដែលខ្ញុំត្រូវតែបញ្ជាក់ឲ្យច្បាស់ព
ពួកគេដឹងថាអ្នកវិនិយោគទាំងនេះកំពុងធ្វើអាជីវកម្មដោយសុចរិតនៅលើដីដែលត្រូវបានគេប្លន់ហើយពួកអ្នកស្រុកចង់ពិភាក្សាស្វែងរកវិធីដែលពួកគេអាចទទួលបានសំណងដើម្បីអាចឲ្យពួកគេរស់នៅយ៉ាងសុខដុមរមនាជាមួយនឹងវិនិយោគិនខណៈពេលនេះអ្នកដាក់បណ្ដឹងទាមទារដែលមានវ័យចាស់ជរាដូចជាលោកកាសូរានិយាយថាលោកគ្រាន់តែសង្ឃឹមថាលោកអាចនៅមានជីវិតរហូតដល់ទទួលបានយុត្តិធម៌ឬយ៉ាងហោចណាស់ឬពាក្យសុំទោសពីចក្រភពអង់គ្លេសប៉ុណ្ណោះពីរដ្ឋធានី Washington ខ្ញុំហុងចិនដា VOA អស់លោកអ្នកនាងកំពុងតែស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington ឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួនឬហៅកាត់ថា UNHCR និងទីភ្នាក់ងារស៊ុយអែតសម្រាប់ការអភិវឌ្ឍបានប្រកាសបង្កើតកម្មវិធីរយៈពេល4ឆ្នាំក្នុងទឹកប្រាក់5លានដុល្លារដើម្បីលើកកម្ពស់ការទទួលបានសេវាហិរញ្ញវត្ថុនិងមិនមែនហិរញ្ញវត្ថុឲ្យដល់ជនភៀសខ្លួនចំនួន100,000នាក់នៅក្នុងប្រទេសអ៊ូហ្គាន់ដាអ្នកស្រីហាលីម៉ាអាទូម៉ានីរាយការណ៍អំពីរឿងនេះពីទីក្រុងកាំប៉ាឡាប្រទេសអ៊ូហ្គាន់ដាលោកសឿនវឌ្ឍនាជួនសេចក្តីប្រាយសម្រួលដូចតទៅទឹកប្រាក់5លានដុល្លារគឺជាទឹកប្រាក់ដែលត្រូវផ្ដល់ឲ្យជនភៀសខ្លួនចំនួន100,000នាក់នៅក្នុងប្រទេសអ៊ូហ្គាន់ដាសម្រាប់រយៈពេល4ឆ្នាំជាមួយនឹងគម្រោងសាក់លបងដែលត្រូវប្រតិបត្តិនៅក្នុងជំរំជនភៀសខ្លួននៅក្នុងភូមិខាងជើងនៃប្រទេសអ៊ូហ្គាន់ដាសេវាហិរញ្ញវត្ថុត្រូវបានគេផ្ដល់ឲ្យជនភៀសខ្លួនដើម្បីឲ្យពួកគេអាចចាប់ផ្ដើមបង្កើតនិងពង្រីកសហគ្រាសនានាដើម្បីបំពេញតម្រូវការប្រចាំថ្ងៃរបស់ពួកគេនិងអាចពឹងផ្អែកលើខ្លួនឯងកាន់តែខ្លាំងលោកអូឡា Holgrin ប្រធានផ្នែកកិច្ចសហការសម្រាប់ការអភិវឌ្ឍនៃស្ថានទូតស៊ុយអែតប្រចាំប្រទេសអូហ្គាន់ដាបានកត់សម្គាល់ថាកម្មវិធីនេះផ្ដល់ការលើកទឹកចិត្តដល់ស្ថាប័នហិរញ្ញវត្ថុឯកជនឲ្យវិនិយោគទៅកាន់ក្រុមគោលដៅដែលពួកគេមានការស្ទាក់ស្ទើរក្នុងការវិនិយោគកាលពីពេលមុនលោកអូឡា Holgrin បាននិយាយថា There is a lot of unused entrepreneurial capacity that will be realized through this program.By giving refugees access to credit for business activities, supporting startups, facilitating... ធនធានធ្វើចំនួនជាច្រើនដែលមិនត្រូវបានប្រើប្រាស់និងលេចឡើងតាមកម្មវិធីដោយជួយជនភៀសខ្លួនអាចទទួលបានឥណទានសម្រាប់ការធ្វើអាជីវកម្មគាំទ្រដល់ការបង្កើតក្រុមហ៊ុនថ្មី Startup និងជួយសម្រួលឲ្យមានការងារកាន់តែច្រើននិយាយឲ្យខ្លីវានឹងជួយវិនិយោគលើអនាគតរបស់ពួកគេផ្ទាល់តែម្ដងប្រទេសអ៊ូហ្គាន់ដាមានជនភៀសខ្លួនចំនួន1,300,000នាក់ដែលពួកគេភៀសច្រើនមកពីប្រទេសស៊ូដង់ខាងត្បូងនិងប្រទេសជិតខាងផ្សេងទៀតដូចជាសូម៉ាលីប៊ូរុនឌីសាធារណរដ្ឋប្រជាមានិតកុងហ្គោកេនយ៉ានិងរ៉ាវ៉ាន់ដាអ្នកស្រីម៉ាហោសផារូមអ្នកតំណាងរងនៃឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួនបានអះអាងពីការបដិញ្ញាចិត្តរបស់ទីភ្នាក់ងារនេះក្នុងការបន្តតស៊ូមតិជាមួយនឹងម្ចាស់ជំនួយនិងដៃគូនានាក្នុងការគ្រប់គ្រងដល់ជនភៀសខ្លួនទោះជាយ៉ាងនេះក្តីអ្នកស្រីបានកត់សម្គាល់ថាស្ថាប័នហិរញ្ញវត្ថុជាច្រើននៅតែស្ទាក់ស្ទើរមិនចង់ផ្តល់ប្រាក់កម្ចីដល់ជនភៀសខ្លួនដោយសារតែពួកគេយល់ថាវាមិនមានស្ថិរភាពអ្នកស្រីមហាផារូមបាននិយាយថា And the fact that we have this program whereby an institution will believe them will give them the trust that they have lost.And also with the money យើងបង្កើតកម្មវិធីនេះដើម្បីឲ្យស្ថាប័នទាំងនោះជឿជាក់ដល់ជនភៀសខ្លួននិងជឿជាក់ថាជនភៀសខ្លួនជាអ្នករងគ្រោះតាមរយៈប្រាក់កម្ចីពួកគេនឹងអាចមានជីវិតថ្លៃថ្នូរដោយសារតែពួកគេអាចបង្កើតអាជីវកម្មតូចៗដោយខ្លួនឯងបានហើយពួកគេនឹងមិនចាំបាច់សុំស្បៀងអាហារពីម្ចាស់ជំនួយទៀតទេគម្រោងនេះនឹងត្រូវអនុវត្តដោយស្ថាប័នហិរញ្ញវត្ថុរួមទាំងទីភ្នាក់ងារអ៊ូហ្គាន់ដាសម្រាប់មីក្រូហិរញ្ញវត្ថុសម្រាប់ការអភិវឌ្ឍលោក Huntington Ten ប្រធានអភិវឌ្ឍនិងកំណើនអាជីវកម្មរបស់ទីភ្នាក់ងារអ៊ូហ្គាន់ដាសម្រាប់មីក្រូហិរញ្ញវត្ថុសម្រាប់ការអភិវឌ្ឍនិយាយថាជនភៀសខ្លួនមិនគួរយល់ច្រឡំអំពីគម្រោងនេះដោយយល់ថាពួកគេនឹងទទួលបានប្រាក់ដោយឥតគិតថ្លៃនោះទេលោក Huntington Ten និយាយថាThey are expected to appreciate that it's a business, so they have to go through the typical credit requirements. And we are going to enable them to learn all this through business skills.